បាននេះមកកន្លែងធំបងប្អូនកន្លែងគេហៅនេះមាន់មីងកន្លែងហ្នឹងទិញធ្វើផ្ទះធ្វើអីស្អីក៏នៅតែហ្នឹងដែរនេះគេដាប់ចង់ទិញគ្រឿងធ្វើផ្ទះចង់ទិញគ្រឿងណាស់ចង់ទិញគ្រឿងអីបានហ្នឹងបងប្អូនមានតាមានតានេះឯងតែធំជាងគេបងការស្អីក៏មានដែរបងប្អូនកន្លែងនេះនេះសក់គេហៅផ្កាហេងហេងយ៉ាងឡែកនេះនេះការនឹងស្អាតស្អាតហ្នឹងបងថ្លៃថ្លៃការ indoor គេហៅ indoor ក្នុងផ្ទះបាទដាក់អត់ទៅជាយើងទិញយកទៅដាំបានបាទមើមវានេះនេះគេតាមហានេះ indoor របស់បងប្អូននៅក្នុងផ្ទះបាទគេដាក់ក្នុងផ្ទះនេះហើយខាងនេះ outdoor បងប្អូនត្រូវឲ្យអស់នេះហូបហើយនេះការវិតាមីនដែរលក់ស្អីក៏មានដែរយើងយកទៅដាំបងអូននេះ broccoli broccoli ទៅកូនស្អីយើងចង់ដាំសាឡាត់កូនសាឡាត់កូនអីជីជីវ៉ាន់សុយជីអីហ្នឹងបងជីវ៉ាន់សុយស្អីក៏មានបងយកទៅកន្លែងហ្នឹងយើងទិញយកទៅដាំបាននេះខាត់ណាខាត់អីហ្នឹងនេះសក់ខាត់ណាអូនេះប្រាសូស្ប្រាវដើមស្ប្រាវអានេះកូនស្វីក្តោបទូយទូយបងប៉ិនមេដៃផ្លែនេះជីកន្លែងនេះកន្លែងជីជីកាមនេះជីបានសុយនេះជីផិនវាតែនេះបងជីផិនពួកវាការឡើងត្រើងពេញយកដាំចង់ឲ្យវាឡើងត្រើងអិនហ្វូតអាដើមណាល្មិចដើមណាល្មិចក្រាស់អានេះ black អានេះ crafted fashion ហ្នឹងហើយខ្មែរយើងដឹងហៅអីទេហៅ fashion ដែរ fashion ដែរចឹងអានេះ13ហេតុអីបានតែថ្លៃ fashion fruit flat តែអានេះចង់ងាប់ហើយហ្នឹងអត់ទេងាយវាស្លឹកវាខុសគេចាំមើលមួយវានេះ7រៀលថាទេចង់ងាប់ហ្នឹង13រៀលជាងនេះបងអូនណាត្រូវការកតោនេះវាពីកតោចង់ម៉ាក់អីក៏មានដែរនេះនេះអូគ្រឿងចេះចិត្តត្រដំចេះចិត្តធំធំទៅមកអីក៏មានធ្វើអីក៏មានដាំអីក៏បានទៅយកទៅដាំហ្នឹងនេះផ្លាំផ្លែឈើផិនពួកវា peach ស្អីហ្នឹងវាជ្រុះស្លឹកអស់ខែរងាវាមិនងាប់ទេបាទដីស្អីក៏មានដែរណាវាធំចង់មកពេញដាំដើមឈើធ្វើលបងដាំអីនេះសត្វដាំឈើដើម្បីធ្វើលបងទៅពេញនេះខ្លាញ់ធំចប់ពេញខ្លាញ់គ្រឿងធ្វើផ្ទះនេះគាត់ណាជាខ្លះបងប្អូននេះណដីដាំស្អីហ្នឹងអាហ្នឹងចង់មកស្រុកគេអត់ស្រាមមកមកពីគេយកដីអស់ហ្នឹងទៅធ្វើឲ្យយើងដាំដុះទៅវិញហ្នឹងអត់ទេ
là một nè là một small ừ phần miếng fly đây à toàn trái này chuyển nè nè ta nó trái nè ta nó không biết chứ ai nhóc trái tình man bên này anh mau lượn đi cầu vi cầu vót cầu viên